CPU i5 1400F motherboard B 760M មាន Wi-Fi និង Bluetooth Graphic card RTX 4060 Ti RAM 16GB M.2 Mate Power 750W និង Monitor 32 inch បើអ្នកទាំងអស់គ្នាចាប់អារម្មណ៍អាចឆាតមកបានតាម Facebook Page ហាង 1GB Commenter ឬលេខ Telegram លេខ 07 399 678 មិនថាអ្នកទាំងអស់គ្នាចង់ទិញ PC accessory PC component វា PC ឬក៏ឈ្មោះ Windows ទេអាចឆាតមកបានពិភាក្សាតម្លៃជាមួយនឹង spec សិនក៏បានដែរទីតាំងរបស់ខ្ញុំនៅម្ដុំកម្ម Co City អ្នកទាំងអស់គ្នាចង់វា PC អាចសាកសួរព័ត៌មាននិងតម្លៃពីបងប្រុសសិនក៏បានដែរអបខមអីអរគុណ